ឧបនាយករដ្ឋមន្ត្រីទាសីហាបានអញ្ជើញគោរពវិញ្ញាណក្ខន្ធសពនិងបំពែកឋានន្តរស័ក្តិជាកិច្ចបច្ឆាមរណៈជូនម្ដំសណៃត្រីសុនផល្លានិងវរៈសណៃតោខេងឆយុទ្ធថ្ងៃសុក្រ13រោចខែអាសាឍឆ្នាំរោងឆស័កពុរសករាជ2558ត្រូវនៅថ្ងៃទី2ខែសីហាឆ្នាំ2024នាយឧត្តមសណៃទាសីហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃក្រសួងការពារជាតិគោរពវិញ្ញាណក្ខន្ធសពនិងបំពែកឋានន្តរស័ក្តិជាកិច្ចបច្ឆាមរណៈជូនឧត្តមសណៃត្រីសុនផល្លានាយផ្នែកហោះហើរកងហោះអធំភិកចៈបញ្ជាការដ្ឋានកងទ័ពជើងអាកាសនិងវរៈសណៃតោខេងឆៃយុទ្ធអាកាសយានិកកងហោះទី2ផ្នែកហោះហើរកងហោះអធំភិកចៈបញ្ជាការដ្ឋានកងទ័ពជើងអាកាសដែលបានពលីដោយជួបឧបទ្ទវហេតុធ្លាក់អធំភិកចៈក្នុងអំឡុងពេលបំពេញបេសកកម្មហោះហើរវឹកវើនកាលពីថ្ងៃសុក្រ7កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2058ត្រូវនឹងថ្ងៃទី12ខែកក្កដាឆ្នាំ2024ក្នុងឱកាសប្រកបដោយសមណតុនីឧបរដ្ឋមន្ត្រីសូមសម្ដែងនៅការសោកស្ដាយស្រណោះអាឡោះអាឡៃជាទីបំផុតជាមួយក្រុមគ្រួសារអាកាសញ្ញឹកចំនួន2រូបព្រោះការបាត់បង់នេះគឺជាការបាត់បង់នាយទាហានអាកាសញ្ញឹកដ៏ឆ្នើមដែលបានធ្វើពលីកម្មដើម្បីបុព្វហេតុជាតិមាតុភូមិជាទីស្នេហានិងរួមសោកតក់ជាមួយប្រជាជនកម្ពុជារហូតដល់ថ្ងៃអវសាននៃជីវិតក្នុងនាមក្រសួងការពារជាតិឧបនាយករដ្ឋមន្ត្រីសូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធអាកាសញ្ញឹកចំនួន2រូបសូមឆាប់បានចាប់កំណើតក្នុងសុគតិភពគ្រប់ជាតិកំបីក្លៀងក្លៀតឡើយសូមបញ្ជាក់ថាអតិធិធអាកាសញ្ញឹក2រូបគឺលោកសុនផល្លានិងលោកខេងឆៃយុទ្ធត្រូវបានដឹកមកដល់រោងពិធីបុណ្យនាបរិវេណមូលដ្ឋានកងទ័ពជើងអាកាសពោចិនតុងរាជធានីភ្នំពេញនាល្ងាចថ្ងៃទី1ខែសីហាឆ្នាំ2024នេះដើម្បីធ្វើបុណ្យតកណានុប្បទានតាមប្រពៃណីព្រះពុទ្ធសាសនាបន្ទាប់ពីសពអាកាសញ្ញឹកទាំង2រូបបានបូជានៅនឹងកន្លែងកាលពីយប់ថ្ងៃទី31ខែកក្កដាសូមជម្រាបជូនថាអាកាសញ្ញឹកទ័ពអាកាសទាំង2នាក់ដែលបានរកឃើញកាលពីថ្ងៃទី29និងថ្ងៃទី30ខែកក្កដាឆ្នាំ2024កន្លងទៅនេះមិនអាចយកចេញពីព្រៃបាននោះទេដោយសារតែព្រៃក្រាស់ភ្លៀងធ្លាក់ខ្លាំងជារៀងរាល់ថ្ងៃហើយនៅថ្ងៃទី31ខែកក្កដាឆ្នាំ2024កំឡុងរកនិងសង្គ្រោះបានច្រកសាកសពបំរុងនឹងសែងចេញកាត់ព្រៃយកមកឡើងអធំភិកចាដែលនៅចម្ងាយប្រមាណជា2គីឡូម៉ែត្រពីទីនោះដែរប៉ុន្តែដោយសារតែអាកាសធាតុភ្លៀងធ្លាក់កាន់តែខ្លាំងហើយព្រៃក្រាស់ស្នាប់នឹងការធ្វើដំណើរឡើងភ្នំចុះភ្នំពិបាកពេកនោះទើបមិនអាចនាំយកសាកសពចេញមកបានលុះដល់វេលាម៉ោង3ទៅម៉ោង4ល្ងាចភ្លៀងចាប់ផ្ដើមរាំងជាបណ្ដាបណ្ដាកំឡុងរកក៏បានធ្វើពិធីបូជាសពនៅក្នុងព្រៃនោះតែម្ដងពិធីបូជាតាំងពីម៉ោង5ល្ងាចរហូតដល់ម៉ោង8យប់ទើបសោះអស់ហើយនៅថ្ងៃទី1ខែកក្កដាឆ្នាំ2024កងកម្លាំងក៏បានប្រមូលអតិធិធរបស់សពទាំង2រូបហើយក៏បានវេចខ្ចប់ធ្វើដំណើរដោយថ្មើរជើងចេញមកកាន់អធំភិកចៈដែលមានចម្ងាយពីទីនោះប្រហែលជា2គីឡូម៉ែត្រ